ពួកបតុពួកបានប្រៃប្រឹក្សាយើងបានធម្មជាតិយើងធម្មតាសាមញ្ញធម្មជាតិយើងបតុកំពុងតែនៅចិត្តអ្នកចិត្តខាងរបងជាមួយយ៉ាប៉ាតូសូមផ្ញើរូបនេះជូនទៅលោកបងជីមីយ៉ាប៉ាតូនៅលាក់ខ្លួនពួនអាត្មានៅទីនេះ